សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយនឹងខ្ញុំនៅថ្ងៃនេះនៅមុខម្ហូបបែបងាយៗមួយមុខទៀតហើយនោះគឺមាន់ស្ពៃខ្មៅចំពោះមុខម្ហូបមុខនេះងាយស្រួលនៅក្នុងការចម្អិនមែនទែនបងប្អូនហើយក៏ត្រូវជាមួយនឹងគ្រឿងខ្លែមបើសិនជាបងប្អូនចង់ញ៉ាំធម្មតាលក្ខណៈញ៉ាំបាយធម្មតាក៏បានដែរថ្ងៃនេះខ្ញុំប្រើមាន់ស្រែមួយក្បាលហើយចំពោះមាន់បងប្អូនអាចប្រើមាន់បីសះក៏បានមាន់កសិកម្មក៏បានហើយយើងមានស្ពៃខ្មៅរបស់យើងដំបូងខ្ញុំចាប់ផ្ដើមស្ងោរមាន់នៅពេលដែលស្ងោរមាន់ខ្ញុំបន្ថែមជាមួយនឹងដើមខ្ទឹមមួយដុំហើយបន្តមកខ្ញុំបន្ថែមជាមួយនឹងអំបិលមួយចុងស្លាបព្រាបាយម្សៅស៊ុបខ្នុរមួយចុងស្លាបព្រាបាយបើសិនជាបងប្អូនចូលចិត្តក្លិនដូចជាស្លឹកក្រូចសើចក្លិនគល់ស្លឹកគ្រៃអីបងប្អូនអាចដាក់បានប៉ុន្តែខ្ញុំអត់ចូលចិត្តក្លិនបែបហ្នឹងក៏ខ្ញុំប្រើស្លឹកខ្ទឹមចំនួនវិញបន្ទាប់ពីយើងដាក់គ្រឿងផ្សំវារួចហើយយើងត្រូវស្ងោរមាន់ហ្នឹងពីរយៈពេល15ទៅ20នាទីដើម្បីឲ្យមាន់ហ្នឹងឆ្អិនជាមុនសិនបងប្អូនឥឡូវនេះឃើញថាមាន់របស់យើងក៏ឆ្អិនហើយហើយពោវិញល្អមែនទែនបងប្អូនអញ្ចឹងហើយយើងទុកមាន់ឲ្យត្រជាក់ម្ល៉េះសិននៅពេលដែលយើងទុកមាន់របស់យើងឲ្យត្រជាក់យើងចាប់ផ្ដើមស្រុះបន្លែរបស់យើងតែម្ដងនៅពេលដែលស្រុះបន្លែយើងត្រូវដាំទឹកឲ្យពុះខ្លាំងបែបហ្នឹងមកបងប្អូនរួចហើយបន្ថែមអំបិលមួយចុងស្លាបព្រាហើយយើងដាក់បន្លែចូលហើយយើងត្រូវប្រើភ្លើងឲ្យខ្លាំងដើម្បីឲ្យបន្លែរបស់យើងមានពណ៌ស្រស់ល្អបន្ទាប់ពីស្រុះបន្លែរួចហើយយើងយកទៅត្រាំទឹកកកបែបនេះមកបងប្អូនដើម្បីបន្លែរបស់យើងមានពណ៌ស្អាតហើយក៏ស្រួយបានល្អដែរឥឡូវនេះយើងទុកបន្លែយើងមួយឡែកសិនដែលយើងត្រាំទឹកកកទុកមួយឡែកសិនបងប្អូនយើងងាកមកមើលមាន់របស់យើងតែម្ដងហើយចំពោះមាន់យើងយកទៅសាច់ទេបងប្អូនហើយយើងអាចហែកជាចំណិតបែបនេះបើសិនជាបងប្អូនចូលចិត្តចំណិតបែបធំបងប្អូនហែកបែបធំតាមការចូលចិត្តរបស់បងប្អូនបានបន្ទាប់ពីយើងបាច់សាច់មាន់របស់យើងហើយឥឡូវយើងចាប់ផ្ដើមលាយទឹកសុបរបស់យើងដើម្បីយកទៅប្រឡាក់ជាមួយនឹងសាច់មាន់និងបន្លែរបស់យើងតែម្ដងដំបូងយើងត្រូវដាក់ខ្ទឹមសដែលយើងបានបំពងរួចហើយយើងចាក់ចូលក្នុងចានមួយបែបនេះមកបន្តមកថែមប៊ីចេងមួយចុងស្លាបព្រាម្សៅស៊ុបខ្នុរកន្លះស្លាបព្រាបាយស្ករសមួយស្លាបព្រាបាយកន្លះប្រេងខ្យងមួយស្លាបព្រាបាយកន្លះទឹកស៊ីអ៊ីវមួយស្លាបព្រាបាយកន្លះដូចគ្នាបងប្អូនបន្ទាប់មកយើងកូរច្របល់ចូលគ្នាឲ្យសព្វល្អរួចហើយបន្ថែមជាមួយនឹងប្រេងល្ងមួយស្លាបព្រាបាយទៀតចំពោះប្រេងល្ងនេះផងដែរយើងដាក់ដើម្បីយកក្លិនឲ្យឈ្ងុយល្អហើយនឹងធ្វើឲ្យសាច់មាន់របស់យើងទន់បានល្អនៅពេលដែលយើងលាយទឹកសុបរបស់យើងរួចហើយយើងចាប់ផ្ដើមដាក់ចូលសាច់មាន់ហើយយើងធ្វើការច្របល់ឲ្យសព្វល្អបែបនេះមកបងប្អូនរួចហើយយើងទុកមួយរំលើសិនយើងប្រឡាក់សាច់មាន់រួចហើយឥឡូវនេះយើងចាប់ផ្ដើមប្រឡាក់បន្លែយើងតែម្ដងដោយយើងយកទឹកសុបដែលនៅសល់ពីប្រឡាក់សាច់មាន់ណាបងប្អូនរួចហើយយើងយកមកប្រឡាក់ជាមួយបន្លែរបស់យើងស
សាច់មាន់ក៏ប្រឡាក់ហើយបន្លែក៏ប្រឡាក់រួចហើយអញ្ចឹងហើយយើងចាប់ផ្ដើមរៀបដាក់ចានតែម្ដងដោយយើងយកសាច់មាន់របស់យើងយកមកតម្រៀបពីក្រោមបែបនេះបន្ទាប់ពីយើងតម្រៀបសាច់មាន់បានណែនល្អហើយយើងចាប់ផ្ដើមដាក់បន្លែរបស់យើងរៀបពីលើពេលដែលយើងរៀបចំបានស្អាតល្អហើយយើងយកថង់ប្លាស្ទិករបស់យើងមករុំពីលើមកហើយបងប្អូនក៏អាចយកទៅផ្លាស់ទៅក្នុងទូទឹកកករយៈពេលពី2ម៉ោងទៅ3ម៉ោងរួចហើយសិមយកមកញ៉ាំខ្ញុំបានផ្លាស់ទៅក្នុងទូទឹកកករយៈពេល2ម៉ោងរួចហើយឥឡូវខ្ញុំចាប់ផ្ដើមចាក់ដាក់ចានតែម្ដងឃើញថាមន់ស្ពៃខ្មៅរបស់ខ្ញុំនៅថ្ងៃនេះល្អមែនទែនបងប្អូនបន្ទាប់ពីយើងផ្លាស់ទៅរួចហើយគឺមើលទៅទំនងមែនទែនហើយបងប្អូនក៏អាចញ៉ាំធម្មតាបានបើសិនជាបងប្អូនចូលចិត្តរាងប្រៃដិតជាងនឹងបងប្អូនក៏អាចជ្រលក់ជាមួយនឹងទឹកស៊ីអ៊ីវបន្ថែមទៀតបាននេះគឺជារបៀបធ្វើមន់ស្ពៃខ្មៅរបស់ខ្ញុំបើសិនជាបងប្អូនមានវិធីណាដែលខុសពីនាងខ្ញុំឬក៏វិធីដែលធ្វើល្អជាងនាងខ្ញុំបងប្អូនអាចខមមិននៅខាងក្រោមបានបើសិនជាបងប្អូនពេញចិត្តបងប្អូនកុំភ្លេចជួយ Like និង Share វីដេអូរបស់ខ្ញុំផង